លេខគ្នាប98ទំព័រ193ភិក្ខុនោះឃើញរូបដោយភ្នែកហើយមិនត្រេកអរនឹងរូបដែលគូស្រឡាញ់មិនមានបដិខៈចំពោះរូបដែលមិនគូស្រឡាញ់ជាអ្នកមានសតិក្នុងកាយតម្កល់នៅខ្ជប់ផង មានចិត្តប្រកបដោយគុណប្រមាណពុំបានផងធម៌ទាំងឡាយជាអកុសលដ៏លាមកនោះ របស់ភិក្ខុនោះរមែងរលត់ទៅ មិនសល់ក្នុងចេតោវិមុតបញ្ញាវិមុតណា លោកក៏បានដឹងច្បាស់នៅចេតោវិមុតបញ្ញាវិមុតនោះ តាមសេចក្តីពិតផងភិក្ខុនោះលាស់លះបង់នៅដំរេកនិងសេចក្តីក្រេវក្រោធយ៉ាងនេះហើយ រមែងទទួលវេទនាណាមួយជាសុខឬជាទុក្ខមិនទុក្ខឬមិនទុក្ខមិនសុខភិក្ខុនោះមិនត្រេកអរមិននិយាយសរសើរមិនប្រកាន់វេទនានោះឡើយកាលបើភិក្ខុនោះមិនត្រេកអរមិននិយាយសរសើរមិនប្រកាន់វេទនានោះទេ សេចក្តីត្រេកអរក្នុងវេទនាទាំងឡាយក៏នឹងរលត់ទៅមិនសល់ភិក្ខុនោះបានរលត់ឧបាទានព្រោះរលត់ដំរេកបានរលត់ភពព្រោះរលត់ឧបាទាន បានរលត់ជាតិព្រោះរលត់ភពសេចក្តីចាស់ស្លាប់រលត់ព្រោះរលត់ជាតិការសោកការខ្សឹកខ្សួលការលំបាកកាយការលំបាកចិត្តនិងសេចក្តីចង្អេតចង្អល់ក៏សឹងតែរលត់ទៅមិនសល់សេចក្តីរលត់កងទុកទាំងអស់នេះ រមែងមានដោយប្រការៈដូចនេះឯងភិក្ខុនោះឮសំឡេងដោយត្រចៀកធំក្លិនដោយច្រមុះទទួលរសដោយអណ្ដាតពិលត្រូវផថាពៈដោយកាយទំព័រ194ដែលច្បាស់នៅធម្មរមដោយចិត្តហើយក៏មិនត្រេកអរនឹងធម្មរមដែលមានសភាពគូស្រឡាញ់មិនមានបដិខៈចំពោះធម្មរមដែលមានសភាពមិនគូស្រឡាញ់ជាអ្នកមានសតិក្នុងកាយតម្កល់នៅខ្ជប់ផង មានចិត្តប្រកបដោយគុណប្រមាណពុំបានផងធម៌ទាំងឡាយជាអកុសលដ៏លិមុរបស់ភិក្ខុនោះ រមែងរលត់ទៅមិនសល់ក្នុងចេតោវិមុតបញ្ញាវិមុតណាភិក្ខុនោះក៏បានដឹងច្បាស់នៅចេតោវិមុតបញ្ញាវិមុតនោះតាមសេចក្តីពិតផងភិក្ខុនោះលះបង់នៅដំរេកនិងសេចក្តីក្រេវក្រោធយ៉ាងនេះហើយរមែងទទួលវេទនាណាមួយ ជាសុខឬជាទុក្ខឬមិនទុក្ខមិនសុខភិក្ខុនោះមិនត្រេកអរមិននិយាយសរសើរមិនប្រកាន់វេទនានោះឡើយកាលបើភិក្ខុនោះមិនត្រេកអរមិននិយាយសរសើរមិនប្រកាន់វេទនានោះហើយសេចក្តីត្រេកអរក្នុងវេទនាទាំងឡាយក៏នឹងរលត់ទៅមិនសល់ភិក្ខុនោះបានរលត់ឧបាទាន ប្ររលត់ដំរេកបានរលត់ភពប្ររលត់ឧបាទាន បានរលត់ជាតិប្ររលត់ភពសេចក្តីចាស់ស្លាប់រលត់សេចក្តីចាស់ស្លាប់រលត់ប្ររលត់ជាតិការសោកការខ្សឹកខ្សួលការលំបាកកាយការលំបាកចិត្តនិងការចង់អេតចង់អល់ទាំងឡាយក៏រលត់ទៅមិនសល់ទំព័រ195សេចក្តីរលត់កងទុកទាំងអស់នេះ រមែងមានដោយប្រការៈដូចនេះឯងមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលចាំទុកនៅឧបាយជាគ្រឿងបង្អោនចិត្តទៅ ក្នុងព្រះនិព្វានជាទីក្ស័យនៃតណ្ហានេះ ដោយសង្ខេបរបស់តថាគតនេះចុះហើយចូលចាំទុកនៅសាតិភិក្ខុកេវដៈបុត្រនេះថា ជាអ្នកចំពាក់ក្នុងសំណាញ់ដ៏ចង្អេតចង់អល់គឺតណ្ហាធំនេះដូចនេះឯងលោកព្រះមានព្រះភិក្ខបានត្រាស់ភាសិតនេះចប់ហើយភិក្ខុទាំងនោះក៏មានសេចក្តីពេញចិត្តត្រេកអរហើយចំពោះភាសិតរបស់ព្រះមានព្រះភិក្ខចប់មហាតណ្ហាសង្ខយសូត្រទី8វត្តអណ្ណាឡោមកុដលេខ17សូមអនុមោទនា។